នឹងហើយសាមញ្ញមកដល់ធម៌អាដែលព្រះអង្គសំដែងធម្មោហវេរកតិធម្មចារឹងធម្មោសចិនោសុគមាវហាតិអេសានិសង្សោធម្មេសុចិននេអ្នកទុកតੰកេចតិធម្មចារីអ្នកធម៌រមែងរសានៅអ្នកប្រព្រឹត្តធម៌ដោយពិតណាដោយពិតណាធររមែងរសានៅអ្នកប្រព្រឹត្តធរធរដែលបកុលសន្សំហើយរមែងនាំមកនៅសេចក្តីសុខនេះជាអានិសង្សនៅក្នុងធរណាដែលយើងបានសំអ្នករតីបានសំល្អហើយហើយបកុលអ្នកប្រព្រឹត្តធររមែងមិនទៅកាន់ទុគតិទេអានឹងមានសំដែងក្នុងបេចដោះលេខ56នឹងព្រោះថាផលនៃកម្មដែលយើងបានសំហើយនៅក្នុងធម៌កុសលធម៌នឹងរមែងត្រត្រង់មិនឲ្យយើងនឹងប្រព្រឹត្តទៅក្នុងអំពើខុសនឹងមួយចំណែកទៀតនឹងគឺរមែងត្រត្រង់មិនឲ្យទៅកាន់ទុគតិទេហ្នឹងនឹងនិយាយពីរឿងរ៉ាវរបស់ព្រះសម្ពុទ្ធពនីមមង្គលៈណាមកក្នុងកាលនោះព្រះបរមពោធិសត្វនៃយើងបានកើតនៅក្នុងកំណើតជាព្រាហ្មណ៍ក្នុងសម័យកាលពពុទ្ធមង្គលៈហ្នឹងគឺព្រះអង្គកើតជាព្រះពោធិសត្វជាព្រាហ្មណ៍ឈ្មោះសុរុចេកតែហើយក្នុងកាលនោះព្រាហ្មណ៍សុរុចេកហ្នឹងបានគិតថានឹងនិមន្តនៅព្រះសាស្តាណាដើម្បីនឹងបំពេញនៅភក្ខាក្នុងផ្ទះរបស់ខ្លួនហើយក៏បានចូលទៅគាល់ព្រះអង្គហើយស្ដាប់ធម្មកថាដល់ពីរោះណាពីរោះក្រៃលែងហើយក៏បានទូលព្រះអង្គថាបើព្រះអង្គដល់ចម្ដានថ្ងៃនេះថ្ងៃស្អែកនេះសូមព្រះអង្គទទួលភក្ខានៅក្នុងផ្ទះរបស់ខ្ញុំព្រះអង្គចុះបានព្រះមានពភាព្រះអង្គក៏ត្រង់ត្រាស់សួរចំពោះសុរុចេកនឹងថាមនាលព្រាហ្មណ៍តើអ្នកមានសេចក្តីត្រូវការដោយភិក្ខុប្រមាណរូបប្រមាណអង្គចង់មុនលោកប្រមាណអង្គព្រះពោធិសត្វក៏បានពោលថាបើប៉ិតព្រះអង្គដល់ចម្រើនភិក្ខុជាបរិវាររបស់ព្រះអង្គនឹងមានប្រមាណព្រះអង្គបានព្រះអង្គត្រាស់ថាការប្រជុំនៅសាវកសន្និបាតលើកទី1ណាលមមប្រមាណជា100,000កោដណាបានព្រះពោធិសត្វហ្នឹងក៏ទូលថាបបិទ្ធព្រះអង្គដល់ចម្ដែនសូមព្រះអង្គទ្រង់មួយអន្លើដោយវិខុសង្ឃទាំងអស់ទទួលនៅភក្ខារបស់ខ្ញុំព្រះអង្គចុះ100,000កោដញាតិញោម100,000កោដតើណាណាដឹងតែដាក់តាណាអស់ទេញោមហើយមានគិតថាមិនលៀនដាក់មិនអស់ហើយវត្តយើងណាហើយនេះ100លៀន1000លៀន
មួយសែនពាន់លានដឹងថាដឹងដាក់មិនទេដឹងថាច្រើននោះណាព្រះអង្គក៏ត្រង់ទទួលទៅណាអញ្ចឹងបានញាតិញោមសួរថាដាក់មិនអស់ទៅណាព្រះពុទ្ធិស័តក៏បាននិមន្តព្រះសាស្តាត្រង់ទទួលសើចនៅក្នុងស្អែកហើយក្នុងថ្ងៃស្អែកហើយនោះក៏ទៅផ្ទះវិញគិតថាអញនឹងអាចប្រគេនបបោប្រគេនផាត់សម្ពុតអីនឹងពិខុមួយសែនកោតអង្គនឹងគឺថាបានអត់មានបញ្ហារឿងសំភារៈចង្ហាន់បបោផាត់អីនឹងអត់ខ្វះទេសម្ពុតជីវៈនឹងមិនខ្វះទេប៉ុន្តែអង្គុយណាទេមិនដឹងថាមានកន្លែងណាលោកគង់ទេគិតអញ្ចឹងហ្នឹងគិតទៅណាដល់ទៅគិតគិតទៅទៅក្តៅអាសនៈប្រអិនណាថ្មកម្មបណ្ឌុកម្មពលៈណាបណ្ឌុកម្មពលៈសិលាសិលាសនៈណារបស់ប្រអិនហ្នឹងក្តៅហ្មងពងតាគុយដល់ប្រអិនហ្នឹងក្តៅក្តៅកៅអីណាក្តៅបលាំងទាំងទៅក៏បានត្រាស់រិយជនណាដល់ចង់ឲ្យយើងឃ្លាតចាកអាសនៈនឹងបានប្រមាលមើលដល់ទេពចក្ខុនោះក៏ឃើញអូព្រះមហាបរោះទ្រង់ត្រាស់រិយបីនឹងមុនភិក្ខុសង្ឃមានប្រពុតជាប្រធានដើម្បីឆាននៅក្នុងថ្ងៃស្អែកហើយគិតមិនដឹងថាបានកន្លែងណាឲ្យលោកគង់គិតអញ្ចឹងហ្នឹងអញ្ចឹងមានតែយើងទៅយកបន់ខ្លះហើយមើលទៅប្រអិនណាយើងមានតែទៅយកបន់ខ្លះហើយក៏បាននិមិត្តធ្វើជាជាងឈើណានិមិត្តធ្វើជាជាងឈើមកមានពលៈមានបថៅអណាអីមកដូចមែនតែនអញ្ចឹងណាកាន់បថៅកាន់អីមានអីសម្បើមកកំ pl េរបស់គាត់ណាគាត់ជាងមកដល់ក៏នៅឈប់ខាងមុខព្រះបរមពុទ្ធសាសនាព្រាមឈ្មោះសុរុជេក្នុងកាលនោះហើយក៏បានពោលថាតែលោកមានការងារអីទេខ្ញុំអាចធ្វើបានសួរអញ្ចឹងបានព្រះបរមពុទ្ធសាសនាហ្នឹងក៏សួរថាចុះអ្នកអាចចេះធ្វើអីខ្លះអាចធ្វើអីខ្លះបានប្អូនហ្នឹងឆ្លើយថាអីក៏ខ្ញុំចេះដែររឿងអវ័យណាតែខ្ញុំមិនចេះហ្នឹងអត់មានទេអញ្ចឹងអ្នកឲ្យអ្នកឲ្យខ្ញុំធ្វើការណាទោះបីថាការងារក្នុងផ្ទះក្តីរឿងការងារក្រៅផ្ទះរឿងធ្វើផ្ទះធ្វើមិនដប់ធ្វើអីថាខ្ញុំអាចធ្វើបានឲ្យតែបកលមកអានប្អូនឮថាព្រះបរមពុទ្ធសាសនាឮថាធ្វើមិនដប់អញ្ចឹងក៏ថាអស់ល្អហើយអញ្ចឹងខ្ញុំនឹងឲ្យការងារមួយដល់អ្នកហើយប្អូនសួរថាការងារអីលោកម្ចាស់ការងារអីថាថ្ងៃស្អែកហ្នឹងខ្ញុំនិមន្តភិក្ខុសង្ឃមួយសែនកោតអង្គនិមន្តដើម្បីនឹងឆានចង្ហាន់នៅក្នុងថ្ងៃស្អែកបើអ្នកអាចធ្វើមិនដប់កណ្ដឹងទីកន្លែងអង្គុយរបស់ភិក្ខុសង្ឃបានធ្វើមួយហ្នឹងស្អែកហើយអីមួយសែនកោតអង្គឲ្យធ្វើមួយថ្ងៃហើយញាតិញោមប្អូនហ្នឹងទទួលផ្លែថាអីខ្ញុំអាចធ្វើបានឲ្យតែលួយដល់ថ្លៃឈ្នួលដល់តែអញ្ចឹងថ្លៃឈ្នួលដល់ខ្ញុំអាចធ្វើបាន
ចឹងទៅបានព្រះបរមពុទ្ធសាសនាអីម្ល័យប៉ុណ្ណាក៏ខ្ញុំឲ្យតែធ្វើបានចុះកិច្ចសន្យាជាមួយគ្នាទៅព្រះអង្គបានទទួលថាល្អហើយសាធុខ្ញុំនឹងធ្វើបានទៅពិនិត្យមើលកន្លែងដីកន្លែងណាទំហំដីគាត់មើលទៅដីមានប្រមាណជា12 13យោជណា12 13យោជរាប់គីឡូរាប់រយគីឡូញាតិយមហើយទំហំដីមើលកន្លែងដីណារៀបស្មើទៅទំហំដីនឹងល្មមណាល្មមមណ្ឌលនឹងបានបើអញ្ចឹងក៏គិតថាសូមឲ្យមិនដប់មិនដប់រោងសម្រាប់ប្រពៃធីហ្នឹងណារោងសម្រាប់ប្រពៃធីនោះដែលសម្រាប់ដោយកែវ7ប្រការមិនមែនធ្វើឈើណាធ្វើតែកែវ7ប្រការក៏ប្រកាសឡើងក្នុងទីប្រមាណ12 13យោជន៍មករំពេចប្រឹបមកចុះប្អូនដែលធ្វើយូរមកប្រឹបមកយត់យងគិតមុនលោកមក100,000អង្គជាងប្អិនមកណែឡើងទៅបានហើយភ្លាមនឹងឯងមិនដប់នឹងវាផុសពីក្នុងដីមកហ្មងដឹងជាដោយដើមឈើប្រមាណអីបានមកប្រឹបមកហោះឡើងតសនិយាយពីតសវិញសត្វតមាសតសអូល្អណាស់យត់យងហ្នឹងយើងមិនមានតសតែមកដើមកាប់គ្នាងប់អាហ្នឹងហើយហើយនៅអាកន្លែងតសហ្នឹងវាដាក់ក្អមទឹកក្អមណាក្អមសុកស្មៃគេកាដើមណាអាក្អមទឹកហ្នឹងសត្វប្រាក់ណាតសមាសក្អមប្រាក់ហើយកន្លែងខ្លះហ្នឹងតសហ្នឹងប្រាក់ក្អមមាសហើយកន្លែងខ្លះទៀតហ្នឹងតសហ្នឹងសម្រាប់ដៃកែវមនីឮហ្មងរសនោះភ្លឺបន្តែតសឲ្យដើមសួតបុកយាយញោមចាស់ចាស់អីអូអានឹងវាលវាតែប៉ិតសសសគេហើយក្អមទឹកហ្នឹងក៏សម្រាប់ដៃកែវមនីដែលថ្លាថ្លាដែលយើងមើលកញ្ចក់អញ្ចឹងចោលណាអាចនឹងហើយកន្លែងខ្លះហ្នឹងកែវតសហ្នឹងមួយដើមហ្នឹងមានពណ៌7ព្រៀបអញ្ចឹងទៅហើយក្អមទឹកហ្នឹងក៏ភ្លឺចាអញ្ចឹងដែរហ្នឹងល្អអមែនតើធ្វើដោយកែវដោយរតនៈ7ប្រការហ្នឹងហើយបន្ទាប់មកព្រះអិនហ្នឹងក៏សម្លឹងមើលគាត់ថាសូមឲ្យកដឹងចងកដឹងកលេសខ្វាច់ទៅលើទៅសូមឲ្យកដឹងហ្នឹងសំយងចុះមកនេះអញ្ចឹងទៅហ្នឹងកដឹងហ្នឹងចុះមកក្នុងចន្លោះនៃយល់តាមសាលានឹងហើយដឹងកដឹងហ្នឹងក៏មកចឹងទៅហើយមានសំឡេងកដឹងហ្នឹងព្រោះដូចជាគេប្រគំត្រូវខ្យល់មកដូចជាតន្ត្រីដែលប្រកបដោយអង្គ5ចឹងអាហ្នឹងវាទៅម្យ៉ាងរបស់គេណាទៅឋានទេវតាហ្នឹងបើគេចូលចិត្តអញ្ចឹងណាអាហ្នឹងហើយនិយាយពីផ្កាកំរងគ្រឿងកោបវិញរណែងរណោងឲ្យរំយោលអូស្អាតណាស់ណាសពគ្រប់ណែញាតិញោមមើលកើតតន់ជំនាន់ហ្នឹងក៏ដឹងបានបុណ្យប៉ុណ្ណាទៅទេណាព្រះបរមពុទ្ធសាសនានឹងបានពេញណែពេញនៅបុណ្យកុសលនឹងសម្បើមណានៃ
កាកំរងគ្រឿងកោបកាភីក្នុងក៏សំយងមកហើយប្អិនវិញគិតថាសូមឲ្យផ្កាផ្កាមានព្រឹបសូមឲ្យកដឹងចេញមកព្រឹបសូមឲ្យអាសនៈមកសែនកោតអង្គព្រឹបមកតែម្ដងហោះមកឃើញយំអាសនៈលោកមានប្រមាណផុសមកទាំងអស់មកសែនកោតជ្រែកក្នុងដីមកក្នុងមើលរំពេចនឹងឯងអាចនឹងបានប្អិនគាត់ថាដូចជាគ្រប់គ្រប់ជ្រុងអស់ហើយមានក្អមទឹកមានអីសម្រាប់លោកលៀងបបាតអីទាំងក៏មានសពគ្រប់អស់ហើយផុសពីក្នុងដីទាំងអស់ហើយដឹងជាបាត់ទៅណាអស់ណាភាពអស្ចារ្យហើយបន់ប្អិននឹងអាចធ្វើបានហើយបានរៀបចំហើយហើយទៅក៏ទៅកាន់សំណាក់ពោធិសត្វណែព្រះបរមពោធិសត្វហ្នឹងក៏បានពោលទៅព្រះបរមពោធិសត្វថាណែលោកម្ចាស់មើលមិនដប់ខ្ញុំធ្វើហើយហើយឥឡូវឲ្យលុយមកឲ្យថ្លៃឈ្នួលខ្ញុំមកបានព្រះមហាបរោះនឹងព្រះបរមពោធិសត្វនឹងមើលសាលានឹងធំលវឹងលវើយ12យោជន៍ដើរមកល្ងាចមិនអស់ផងណែធំកើតនៅបៃតេទាំង5មានខតកាបៃតេនឹងពេញរាងកាយទាំងអស់បានមើលនៅមិនដប់នឹងវាមនុស្សធ្វើវាអត់កើតវាមិនដែលណាធ្វើមកផ្លែតបានទាំងអស់អត់មានបានក៏គិតថាមិនដប់នេះមនុស្សមិនអាចធ្វើបានទេតែព្រោះអធិស្ឋានរបស់អញគុណរបស់អញភពរបស់សកទេវរិបប្រកបជាក្តៅនឹកអញ្ចឹងណាហ្នឹងបានសកទេវរិបហ្នឹងមកសាងឲ្យនឹងតែបរមពុរសាក៏គិតថាការថ្វាយទៀនដែលមានសាលាដ៏ស្អាតយ៉ាងនឹងមានមណ្ឌបដែលធំល្វឹងល្វើយប៉ុណ្ណឹងបើថ្វាយទៀនតែមួយថ្ងៃស្ដាយលេង7ថ្ងៃបើដល់ទៅធ្វើបន់ណានៃ7យប់7ថ្ងៃថ្វាយទៀនចំពោះព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃមួយសែនកោដ្ឋអង្គអូច្រើនណាស់ថាអ្នកប្រគេនយ៉ាងហានលោកនឹងប្រមាណអ្នកទៅទេថាលោកឆានតែក្នុងបាទចឹងណាអត់មានចានអីច្រើនទេណាម្យ៉ាងដែរណាអានឹងហើយបានទៀនដែលព្រះបរមពោធិសត្វនឹងបានបំពេញហើយអស់រយៈពេល7ថ្ងៃនឹងជាការពិតណាស់ទៀនខាងក្រៅសំបីមានប្រមាណប៉ុណាក៏មិនអាចធ្វើសេចក្តីត្រេកអរឲ្យដល់ព្រះពោធិសត្វបានទេតែក្នុងវេលាដែលព្រះពោធិសត្វកាត់ក្បាលដែលប្រដាប់តាក់តែងហើយខ្វេះភ្នែកទាំងគូដែលបន្តឆ្នាំល្អហើយវះយកសាច់បេះដូងចេញហើយឲ្យទៅជាទៀនទើបព្រះពោធិសត្វត្រេកអរក្រៃលែងព្រោះជាការបរិច្ចាគដល់ក្រៃលែងប៉ុណ្ណឹងព្រះអង្គបំពេញនៅទៀន7ថ្ងៃភិក្ខុអមានជាមួយសែនកោតអង្គប៉ុណ្ណឹងមិនទាន់ជាខ្លាំងខ្លាទេព្រះអង្គចាត់ទុកថាទៀនហ្នឹងគឺជាទៀនខាងក្រៅជាពីហេរៈទៀន
ជាទៀនខាងក្រៅអច្ឆតកៈទៀនទៀនខាងក្នុងដូចព្រះអង្គត្រូវលះបង់ជីវិតត្រូវកាត់បេះដូងត្រូវខ្វេះភ្នែកអាហ្នឹងតែត្រេកអរក្រៃលែងទៅទៀតអាហ្នឹងកាលដែលព្រះពោធិសត្វរបស់យើងលះបង់កហបណៈ500,000រាល់ថ្ងៃឲ្យទៅឲ្យទៀនត្រង់ទ្វារទាំង4ឬនឹងត្រង់កណ្ដាលនគរក្នុងសេវិជាដកនោះក៏មិនឲ្យកើតសេចក្តីត្រេកអរខ្លាំងឡើងនោះទេតែក្នុងការដែលសកៈទេវរាជនិមិត្តធ្វើជាប្រអិនទៅសុំភ្នែកព្រះបរមពោធិសត្វនោះនៅក្នុងសេវិជាដកសេវិរាជនោះអាហ្នឹងដែលថាខ្វេះភ្នែកឲ្យបានពន្លឺពណ៌ខៀវណានៅក្នុងបជាដកនិងសេវិជាដកនឹងអាហ្នឹងបានក្នុងការនោះព្រះអង្គប្រទាននៅភ្នែកទាំងគូប្រអិនសុំតែមួយតែព្រះអង្គប្រទានទាំងគូអាហ្នឹងទាននឹងឯងដែលជាសេចក្តីត្រេកអរក្រៃលែងកើតឡើងណាដែលចិត្តមិនបានប្រែប្រួលទៅជាដតីសំបីតែប៉ុនចឹងសោះនឹងឈ្មោះថាការឆ្អែតព្រោះអាស្រ័យទៀនដែលឲ្យហើយដោយអាការៈយ៉ាងនេះណាអាហ្នឹងបើត្រឹមតែលះបង់នៅទ្រព្យសម្បត្តិហ្នឹងគឺថាมันមានការឆ្អែតក្នុងការឲ្យទៀនចំពោះព្រះពោធិសត្វទេបានក្នុងការនោះព្រះមហាបរោះក៏គិតថាអាត្មាអញគួរតែថ្វាយទៀនដល់ភិក្ខុទាំងឡាយប្រមាណជា100,000កោដ្ឋអង្គហ្នឹងអស់រយៈពេល7ថ្ងៃទើបគួរហើយក៏បាននិមន្តភិក្ខុសង្ឃមានពុទ្ធជាប្រធាននឹងគង់ប្រថាប់នៅមណ្ឌបនឹងថ្វាយទៀនឈ្មោះថាកវៈបាណៈទៀននឹងឈ្មោះកវៈបាណៈអស់7ថ្ងៃដែលហៅថាកវៈបាណៈនឹងបានដល់ភោជនដែលគេដាក់ទឹកដោះរហូតពេញផ្ទះណាដាក់ទឹកដោះពេញផ្ទះហើយគេលើកឡើងដាក់លើចក្រានណាដាក់លើចក្រានហើយដាក់អង្គបន្តិចបន្តិចទៅក្នុងទឹកដោះដែលពុះនឹងហើយនៅក្នុងផ្ទះនោះស្ងោវាស្ងោរងាស់ជាមួយនឹងទឹកដោះហ្នឹងទៅណាដោយដាក់នៅរស់ទាំងឡាយមានទឹកខ្មុំមានស្ករផែនមានសាប៉េដែលចំអិនហើយនឹងលាយទៅហ្នឹងហើយក្នុងការនោះមនុស្សមិនអាចនឹងអង្គាសភិក្ខុសង្ឃទាំងឡាយសំបីតែទេវតាក៏ត្រូវតែផ្លាស់ប្ដូរគ្នាទៅបង្គាសបានដែរព្រោះលោកច្រើនពេកអញ្ចឹងមនុស្សវាទប់អត់ឈ្នះទេលោកច្រើនអញ្ចឹងទេវតានឹងក៏មកជួយដែរមកជួយចាត់ចែងទៀននឹងវាធំពេក12 13យោជន៍ដែរហើយមកកើតទៅ12 13យោជន៍ហ្នឹងដាក់លោកអត់ដោះទេដាក់មិនអស់ពួកលោកមួយសែនកោតអង្គហើយទំហំដី12 13យោជន៍ហ្នឹងវាធំហ៎ធំហ៎ប៉ិនដឹងប៉ិនណាទេវាតែគិតថាមួយយោជន៍6 10គីឡូណាហើយ2 10យោជន៍ញាតិញោមដឹងទៅដល់ណាទេណា160ណាចិត្ត200គីឡូឆ្ងាយញាតិញោមនឹងដឹងចឹងដល់សៀមរាបទៅហើយគាត់ណាហើយអានេះម្លឹងហើយប៉ុណ្ណឹងដាក់លោកអត់អស់ទេ
មួយសែនកោដអង្គមិនមែនមួយសែនអង្គមិនមែនមួយលានអង្គមិនមែន100លានមិនមែន1000លានទេណា1000លាននឹងមួយសែនដងបើណា1000លានមួយសែនដងបើណាវាច្រើនដល់អញ្ចឹងទៅប៉ុន្តែក្នុងការនោះភិក្ខុសុទ្ធតែជាព្រះអរហន្តអញ្ចឹងលោកអាចគង់បានទាំងអស់នៅអាចគង់បានមួយសែនកោដអង្គនឹងអាចគង់បានអត់មានខ្វះទេគ្រប់អានឹងដោយរិទ្ធរបស់លោកដែរណាលោកព្រះអង្គអង្គនឹងលោកវារិទ្ធយ៉ាងខ្លួនទៅលោកគង់ទៅបានគ្រប់ទាំងអស់នឹងបានក្នុងថ្ងៃទី7ព្រះពោធិសត្វនឹងបានលៀងបាតរបស់ភិក្ខុគ្រប់រូបហើយក៏ដាក់នៅសัพពេនវៈនីតទឹកខ្មុំទឹកអំពៅជាដើមរហូតពេញបាតដើម្បីភេសជ្ជៈទៀតណែងាកឡើងនិយាយថាឆានហើយអញ្ចឹងទៅលាងបាតឲ្យស្អាតដាក់ទឹកខ្មុំដាក់ភេសជ្ជៈទឹកដោះអីនឹងឲ្យលោកយកទៅឆានល្ងាចទៀតភេសជ្ជៈទៀតនោះអានឹងឲ្យប្រគេននៅជីវរត្រៃជីវរសម្ពុទ្ធសាដកសម្រាប់ភិក្ខុថ្មីនិងភិក្ខុដែលបួសយូរទៅណែតម្លៃត្រៃជីវរហ្នឹងមួយមួយសែនទៀតមួយសែនញាតិញោមគិតទៅវាថ្លៃណាមិនដឹងថាប្រមាណតម្លៃថ្លៃណាស់អាហ្នឹងបានព្រះបរមសាស្តាព្រះសម្ពុទ្ធក៏ទ្រង់ធ្វើអនុមោទនាទ្រង់ពិចារណាថាបរោះនេះថ្វាយទៀនមានសភាពបែបនេះគេនឹងបានទៅជាអ្វីណាក៏បានត្រង់ត្រាស់រិះទៅក៏ឃើញថានឹងបានត្រាស់ជាពុទ្ធពនាមគោដំក្នុងទីបំផុត2អសង្ខ័យនិង100000កាប់ក្នុងអនាគតទៀតមិនសល់តែ2អសង្ខ័យទេហ្នឹងក៏បានត្រាស់ហៅមហាបរោះមកហើយក៏ត្រង់ព្យាករថាអំណះកាលមានប្រមាណប៉ុណ្ណេះអ្នកនឹងបានត្រាស់ជាពុទ្ធពនាមថាគោដំអានឹងតែព្រះអង្គពេញទានបែបហ្នឹងណាព្រះមហាបរងឬពាក្យព្យាកររបស់ពុទ្ធហើយក៏គិតថាអាត្មាអញនឹងបានជាពុទ្ធអញ្ចឹងប្រយោជន៍អីដោយការនៅគ្រប់គ្រងផ្ទះនោះអាត្មាអញនឹងបួសហើយក៏បានលះបង់នៅសម្បត្តិមហាសាលនឹងណាដូចជាគេខ្ជាក់នៅដុំទឹកងាត់ចោលអញ្ចឹងអត់មានសំណោះអីបន្តិចសោះឡើយណែងាយធ្វើបានញញឹមយើងដូចយើងស្ដោះទឹកមាត់ចោលមានគិតថាស្ដាយទឹកមាត់ឯណាយ៉ាងណាព្រះបរមពោធិសត្វនឹងលះបង់នៅសម្បត្តិដ៏មហាធំធេងហ្នឹងទៅបួសអត់មានសំណោះស្ដាយដូចជាគេខ្ជាក់ទឹកមាត់ចោលអញ្ចឹងហើយក៏បានទៅបួសក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធរៀននៅពុទ្ធវចនៈញាងអភិញ្ញានិងសមាបត្តិឲ្យកើតឡើងអស់បជនទៅទៅកាន់ទេវលោកនោះនឹងនិយាយអំពីសម័យកាលនៃព្រះសម្ពុទ្ធព្រះមង្គលៈណាគឺក្នុងកាលនោះដែលព្រះអង្គមានប្របីតាឈ្មោះណាអុត្តរៈណែពនាមអុត្តរៈហើយពមេតាហ្នឹងពនាមអុត្តរាណែមេតារបស់ព្រះសម្មាសម្ពុទ្ធមង្គលៈហ្នឹងណាអក្សាវៈទាំងពីរគឺសុទេវៈនិងធម្មសេនៈណែហើយឧបដ្ឋាភិក្ខុទៅជាឧបដ្ឋាហ្នឹងឈ្មោះបាលិតៈអក្សាវិកាពីរអង្គពនាមអឺ
សីវលីមួយហើយនឹងពនាងអសោកាមួយណាហើយដើមឈើដែលព្រះអង្គត្រាស់ដឹងហ្នឹងមានឈ្មោះនាគព្រឹកណាស្គាល់នាគព្រឹកដែរញោមស្គាល់ដែរនាគព្រឹកណានាគព្រឹកដើមខ្ទឹងណាដើមខ្ទឹងដើមខ្ទឹងដើមខ្ទឹងដើមណាដូចដើមហ្នឹងមានពណ៌ដូចនាគអញ្ចឹងណាសកាសកាពពាលពពាលនាគព្រឹកអានឹងហើយនិយាយអំពីព្រះសម្ពុទ្ធមាងកលៈមានកម្ពស់44ម៉ែត្រ88ហត្ថនឹងហើយព្រះអង្គមានបច្ចុប្បន្ន90000ឆ្នាំយោម90000ឆ្នាំប្រហែលណាហើយយោមយើងគង់បានទេ90000អីនោះមិនទៅណាទេណាតែតាច់រង្គត់ទៅនៅក្នុងវត្តដាក់នេះនឹងហើយពេលដែលព្រះសម្ពុទ្ធពនាមមាំងកលៈនឹងព្រះអង្គប្រេណពៀនទៅចក្រវាល10000នឹងងឹតហ្មងញាតិញោមខន់ទៅប្រេណពៀនព្រឹបងឹតឈឹងទាំងអស់គិតមើលដែលភ្លឺមកព្រះអង្គញាំងចក្រវាល10000ចក្រវាលនឹងឲ្យភ្លឺនឹង89000ឆ្នាំមែនតិចណាហើយខន់ទៅព្រះអង្គប្រេណពៀនព្រឹបទៅងឹតឈឹងទាំងអស់ដឹងហ្មងដឹងមនុស្សទាំងអស់ក្នុងចក្រវាលទាំងអស់នោះយំបដោយដឹងដល់ព្រះអង្គរេណពៀនណាពេលដែលព្រះអង្គគង់នៅនោះគេដឹងទាំងអស់ពលឺសពគ្រប់នឹងភ្លឺទាំងថ្ងៃទាំងយប់ខនទៅល្ងឹតឈឹងព្រឹបយំនឹងបដោយញ៉ាំសម្រាប់នានីលពេញតដីនឹងឯងហ្នឹងកោនដែញ្ញសៈអបរេណៈមាងកលោនាមៈនាយកោតមាំងលោកេនិហន្ធវាណៈធម្មោខមភិធារយិណាខាខាងក្រោយអំពីព្រះសម្ពុទ្ធកោដញ្ញៈមកព្រះលោកនយុពនាមមាងកលៈទ្រង់កំចាត់បងនៅងងឹតក្នុងលោកព្រះអង្គទ្រទ្រង់នៅគប់ភ្លើងគឺព្រះធរណាភ្លឺរុងរឿងអានឹងបានសម័យកាលខាងក្រោយមកព្រះអង្គទ្រង់ប្រេណពៀនទៅមើលលោកធាតុកងងឹតណាកងងឹតក្រោយមកទៀតព្រះបរមសាស្តាពនាមសុមនៈក៏បានត្រាស់ដឹងឡើងក្នុងលោកណាបន្តក្នុងកាប់ហ្នឹងណាត្រាស់ដឹងឡើងក្នុងលោកពនាមសុមនៈហ្នឹងចប់ពីព្រះសម្ពុទ្ធមាំងកលៈទៅមកព្រះសម្ពុទ្ធមាំងសុមនៈក៏បានត្រាស់ដឹងឡើងក្នុងលោកព្រះអង្គក៏មានសាវកសន្និបាតហ្នឹង3លើកដែរណា3លើកលើកទី1ហ្នឹងមានភិក្ខុប្រមាណជា100000កោតច្រើនច្រើនណាញាតិញោមហើយលើកទី2ហ្នឹងមានប្រមាណជា90000កោតហើយលើកទី3 80000កោតពាន់កោតហ្នឹងមិនមែនតិចទេញាតិញោមហ្នឹងក្នុងការនោះព្រះពោធិសត្វព្រះពោធិសត្វនៃយើងនឹងបានកើតជានាគរាជមួយឈ្មោះអតុលៈនាគរាជនៅវិលចុះវិលឡើងមកកើតជានាគម្ដងមានរិទ្ធច្រើនមានអានុភាពច្រើនស្ដេចនាគនឹងបានឮដំណឹងថាព្រះពុទ្ធកើតឡើងហើយនឹងក៏ជ្រះថ្លាមកមានពពួកញាតិនឹងចោមរោមក៏បានចេញអំពីពិភពនាគមកធ្វើការបន្លឺនៅទឹកដោតន្ត្រីថ្វាយដល់ព្រះមេរុភិយ
ដែលមានវិខុសង្ឃមកសែនកោតជាបរិវារបានថ្វាយនៅសម្ពុទ្ធទាំងគូចំពោះព្រះអង្គហើយតាំងនៅក្នុងសរណៈបានព្រះសម្ពុទ្ធសុម្នាក់នឹងបានព្យាករនៅនាគឈ្មោះអតុលៈក្នុងកាលនោះថានឹងបានត្រាស់ជាប្រពុតក្នុងអនាគតហ្នឹងហើយនៅក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធសុម្នាក់នឹងនគរឈ្មោះខេមេខលៈនគរនឹងឈ្មោះមេខលៈហើយព្រះរាជាបបៃតាព្រានាមសុទត្តៈពមេតាព្រានាមសរិមាតកសាវៈព្រានាមសរណៈ1ព្រានាមហិវិតតៈ1ឈ្មោះបរុសបរុសនៅយត្តយងថ្មាថ្មារើសឈ្មោះស្រង់ឈ្មោះកសាវៈអីនឹងឈ្មោះក្នុងបជាដកហ្នឹងស្រង់ឈ្មោះទុកទៅគេសុំឈ្មោះច្រើនពេកណែឲ្យតែគេកើតកូនគេសុំឈ្មោះហើយអើយលោកតាឲ្យសុំឈ្មោះមួយមកអាហ្នឹងអីចឹងទៅអ្នកខ្លះគេដាក់ឈ្មោះអីមេតាស្អីចឹងទៅអូសត្វមេតាសត្វចៅសត្វកូនឯត្មានោះពេញណាអានៃសុំឈ្មោះអីត្មានៅឃើញតែឈ្មោះនៅក្នុងវជាដកហ្នឹងបរោះបរោះចេះយកឈ្មោះហ្នឹងទៅឲ្យទៅឈ្មោះបរោះបរោះហ្នឹងយកយកដាក់ឈ្មោះអីហ្នឹងហ្នឹងហើយឧបដ្ឋឈ្មោះអតេនណាអតេនអក្សាវិការ2បណ្ឌានសោណា1ឧបសោណា1បរោះបរោះតាយកយកបពុរិព្រឹកឈ្មោះនិកព្រឹកដែរហ្នឹងណាហើយសរីរៈរបស់ព្រះអង្គប្រមាណជាម៉ាននេះ90ហត្ថ90ហត្ថ45ណា45ម៉ែត្រហ្នឹងណាពោះហ្នឹងណា90ហត្ថអាហ្នឹងហើយបញ្ជន90000ឆ្នាំដែរណាម៉ៃសម្ពុតមុនមុនហ្នឹងបញ្ជនវែងវែងយើងបើបសិនបើព្រះអង្គសម័យកាលយើងហ្នឹងបញ្ជន80000ប្រហែលយើងតន់ណាណាពួកឥឡូវវាទៅមកបាន2500ហ្នឹងគិតទៅមួយផ្លែតហ្នឹងអាហ្នឹងសិនយេព្រះអង្គមានបញ្ជន80000ឆ្នាំអីអូពេញហ្មងពេញណាពេញដំណឹងស្ដាប់ធម៌ព្រះអង្គបានបួសអាហ្នឹងណាប៉ុន្តែយើងបានតន់សាសនាអានឹងហើយបានខាងក្រោយអំពីព្រះសម្ពុទ្ធព្រានាមមង្គលៈមកព្រះសម្ពុទ្ធសុម្នាក់ណាព្រះអង្គរកបុគ្គលណាប្រៀបផ្ទឹមគ្មានសុមនោសុមនោនាមនីយកោសព្ពធម្មេហិអសមមអសមោសព្ពេសត្តាអ្នកមុតតមោព្រះសុម្នាក់នឹងរកបុគ្គលណាស្មើគ្មានដោយធម៌ទាំងពួងព្រះអង្គឧត្តមជាងពួកសត្វហ្នឹងបានតមកទៀតអស់អំពីព្រះសម្ពុទ្ធព្រានាមសុម្នាក់មកព្រះសម្ពុទ្ធព្រានាមរេវតៈព្រានាមរេវតៈហ្នឹងក៏បានត្រាស់ដឹងឡើងក្នុងលោកមានសាវកសន្និបាត3លើកដែរលើកទី1ហ្នឹងភិក្ខុរាប់អត់អស់ឯងមិនដឹងប្រមាណលើកទី2នឹងភិក្ខុជាព្រះរហន្តនឹងមកសែនកោតលើកទី3ក៏ដូចគ្នាដែរ
មួយសែនកោដដែរខ្ញុំទំហឹងបងយាយយងលើកទី1ពិខុសរាប់អត់អស់អាហ្នឹងសម័យកាលនៃព្រះសម្ពុទ្ធរេវតៈហ្នឹងគឺដឹងថាបណ្ណាទេពិខុសច្រើនមែនតើហ្នឹងក្នុងការនោះព្រះពោធិសត្វនៃយើងហ្នឹងបានកើតជាព្រាហ្មណ៍មួយឈ្មោះអតិទេវៈដែលបានស្ដាប់ធម្មទេសនាហើយក៏តាំងនៅក្នុងសរណៈផ្គងអង្ជលីលើសេរសាបានស្ដាប់នៅប្រគុណក្នុងការលះកិលេសរបស់ព្រះសាស្តានោះហើយក៏បានបូជាដោយសម្ពុទ្ធដណ្ដប់ព្រះអង្គក៏ទ្រង់ព្យាករព្រះពោធិសត្វថានឹងបានជាពពុទ្ធដែរណាសម័យកាលនៃព្រះសម្ពុទ្ធរេវតៈនោះអញ្ចឹងព្រះសម្ពុទ្ធរេវតៈក្នុងការនោះនគរមានឈ្មោះថាសុធញ្ញកៈណាសុធញ្ញកៈបរិជ្ជបិតាពនាមថាវិបុលៈព្រះមេតាពនាមវិបុលាណាព្រះមេតាបិតាណាវិបុលៈវិបុលាអក្យសាវៈហ្នឹងពនាមវរណៈមួយពនាមព្រហ្មទេវៈមួយឧបដ្ឋាហ្នឹងឈ្មោះសម្ភវៈអក្យសាវិកាទាំងពីរឈ្មោះផតទាមួយសុផតទាមួយសុផតទាហ្នឹងចម្រើនចម្រើនដោយល្អហើយដើមត្រាស់ដឹងហ្នឹងនិកព្រឹកដែរសម័យកាលនេះនិកព្រឹកព្រះអង្គមានកម្ពស់ប្រមាណជា80ហត្ថបច្ចុប្បន្ន60,000ឆ្នាំណា60,000ឆ្នាំក៏ច្រើនដែរយាយយក100,000មិនតិចទេនឹងបានព្រះអង្គត្រាស់នៅប្រគាថាសុមនស្សៈអបរេណៈរេវតោនាមៈនាយកោអនុបមោអសតិសោអតលោឧត្តមោជីណូព្រះអង្គត្រាស់ចឹងថាខាងកាលខាងក្រោយនៃព្រះសម្ពុទ្ធពនាមសុមនៈមកមានព្រះលោកនិយុពនាមរេវតៈមិនមានបុគ្គលប្រៀបមិនមានបុគ្គលស្មើមិនមានបុគ្គលថ្លឹងបានព្រះអង្គឧត្តុងឧត្តមត្រង់ឈ្នះនៅពួកមារព្រះអង្គឈ្នះនៅមារនឹងហើយខាងក្រោយអំពីពមានពភៈព្រះមហាមុនីត្រង់ពនាមសោភិតៈណាបន្ទាប់ពីព្រះមហារេវៈព្រះរេវតៈមកព្រះសោភិតៈព្រះសោភិតៈសម្ពុទ្ធក៏ត្រាស់ដឹងឡើងក្នុងលោកដាប់ដោយយ៉ាងមកណាព្រះសុមនៈព្រះរេវតៈព្រះសោភិតៈព្រះមង្គលៈណាមុនព្រះមង្គលៈព្រះរេវតៈព្រះសោភិតៈណានៃអាហ្នឹងហើយត្រាស់ដឹង4ព្រះអង្គត្រាស់ដឹងហើយមានសាវកសន្និបាតហ្នឹងក៏3លើកដែរលើកទី1នឹងមានភិក្ខុ100កោតលើកទី2 290កោតលើកទី3ហ្នឹង80កោតអង្គក្នុងការនោះព្រះពុទ្ធសាសនាយើងឈ្មោះសុជាតសុជាតសុជាតៈបានស្ដាប់ព្រះធម៌របស់ព្រះអង្គហើយតាំងនៅក្នុងសរណៈបានថ្វាយមហាទានដល់ភិក្ខុសង្ឃមានប្រពុតជាប្រធានហើយក៏បានទទួលព្យាករថានឹងបានត្រាស់ជាប្រពុតដែរនឹងហើយនគរសម័យកាលនៃព្រះសម្ពុទ្ធសោភិតៈនឹងនគរនឹងឈ្មោះថាសុធម្មៈព្រះជាក៏ពនាមសុធម្មៈដែរដែលជាប្របីតាហើយវាមេតានឹងឈ្មោះសុធម្មាសុធម្មៈសុធម្មាហ្នឹងញាតិញោមណាមានឈ្មោះសុធម្មាណាអក្យសាវៈពនាមអសមៈនឹងសុនេតៈឧបដ្ឋាឈ្មោះអនោមៈសាវិកាឈ្មោះពនាង
អ្នកកុលាមួយពនាមសុជាតាមួយហើយមកដើមពោធិព្រឹក្សត្រាស់ដឹងគឺដើមនាគព្រឹក្សដែរសរីរៈព្រះអង្គមានកម្ពស់58ហត្ថណា58ហត្ថកើតទៅ29ម៉ែត្រណា29ម៉ែត្រហ្នឹងហើយបច្ចុប្បន្ន90000ឆ្នាំណាកម្ពស់មិនខ្ពស់ដោយសម័យពុទ្ធមង្គលៈអីមែនប៉ុន្តែបច្ចុប្បន្ន90000ឆ្នាំដែរណាអញ្ចឹងហើយបានក្រោយមកព្រះអង្គសម្ដែងពីព្រះសម្ពុទ្ធប្រេតពានពនាមរេវតៈប្រេតពានទៅព្រះលោកនិយុពនាមសោវិតៈហ្នឹងក៏បានត្រាស់ដឹងឡើងព្រះអង្គមានព្រះហឫទ័យតម្កល់ខ្ជាប់មានព្រះហឫទ័យស្ងប់មិនមានបកុលស្មារមិនមានបកុលប្រៀបផ្ទឹមឡើយហ្នឹងហើយបានខាងក្រោយមកព្រះសាស្តាកន្លងទៅណាកន្លងទៅបានមួយសែនអសង្ខ័យទៀតបានមានពុទ្ធ3អង្គត្រាស់ដឹងឡើងទៀតពុទ្ធ3អង្គនឹងឲ្យពុទ្ធ3អង្គចាំថ្ងៃពហោះណាមើលព្រះអង្គត្រាស់ដឹងឡើងយ៉ាងណាយ៉ាងណាមានអានុភាពយ៉ាងម៉េចញាតិញោមស្ដាប់ទៅញ៉ាំងសេចក្ដីជ្រះថ្លានឹងព្រះអង្គមានពុទ្ធគុណណាមានពុទ្ធគុណមានធម្មគុណមានសង្ឃគុណជានិច្ចរហូតនឹងឯងសូមឲ្យសេចក្ដីជ្រះថ្លានេះស្ថិតនៅក្នុងសន្តានចិត្តរបស់ញាតិញោមរហូតតទៅណាសូមអនុមោទនាទុក្ខាបតាចណិតទុក្ខាភយាបតាចណិតភយាសោកាបតាចនិសោកាពេបេបានិណោសាទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសាទបាទសេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសាទបានសេចក្តីសោកទៅអងសូមអនុមោទនា